ដែលប្រុសប្រុសទាំងឡាយនឹងអស់ឱកាសទាំងស្រុងក្នុងការតាមស្នេហានាងទីន ខណៈដែលមង្គលការរបស់តូតាកាន់តែខិតចូលកាន់តែគៀកនេះកាលពីថ្ងៃទី10ខែមិនិលនៃស្រីស្រស់រូបនេះត្រូវបានមិត្តភក្តិចិត្តដិនបានធ្វើពិធីជប់លៀងលាភិបនៅលីវឲ្យតូតាតូតាដែលត្រូវបានពួកម៉ាចាប់ឲ្យស្លៀកឈុតរូបកូនក្រមុំនិងកាន់បាច់ផ្កា 1 សប្បាយចិត្តនិងរំភើបជំនួសមិត្តភក្តិដែលចិត្តដល់ថ្ងៃពិសេសថ្ងៃនេះសប្រាយកម្មវិធីលាភិបនៅលីវសម្រាប់មិត្តសម្លាញ់ម៉ាក់សែនសូនីតាជូនពរពួកម៉ាក់ឲ្យមានសុខភាពល្អនិងមានស្នាមញញឹមមានសេចក្តីសុខ I នឹងភ្នียวអ្នកជំនួយក្រៅសិល្បៈ70ទុកផ្សេងទៀតនាងថាការចំណាយមិនទាន់អាចបានប្រមាណមុនកម្មវិធីមកដល់ទេប៉ុន្តែស្វាមីរបស់នាងលោកប៉ុលវិបោហានីតបានអះអាងថាការចំណាយអាចចូលដល់10,000 ដុល្លារដោយតារាផ្សេងៗទៀតដែលធ្លាប់រៀបការនៅសន្តាគារសុខាភ្នំពេញដែរគួរបញ្ជាក់ថាម៉ាក់សែនសូនីតាបានភ្ជាប់ស្នេហ៍ជាមួយលោកប៉ុលវិបោហានីតជាង 5 ឆ្នាំទើបសម្រេចចិត្តដឹកដៃគ្នារៀបការនៅពាក់កណ្ដាលខែមិនិលនេះហើយក្រោយរៀបអាពាហ៍ពិពាហ៍រួចតូតានឹងក្លាយទៅជាថៅកែស្រីផលិតកម្មអង្គភិឈើផ្លេតតែម្ដងដោយឡែកស្វាមីរបស់តូតាលោកវិបោវិញបានអនុញ្ញាតឲ្យភរិយារបស់លោកបន្តអាជីពសិល្បៈដដែលប៉ុន្តែលោកថាចង់បានកូនឆាប់ៗប្រសិនបើទេវតាប្រទានឲ្យ ពិធីមង្គលការរបស់ម៉ាក់សែនសូនីតាត្រូវគេរំពឹងថានឹងមានតារាល្បីៗរាប់រយនាក់ចូលរួមមិនចាញ់មង្គលការរបស់អុកសកុនកញ្ញាឡើយប៉ុន្តែលោកវិបោថាលោកនិងភរិយាធ្វើទៅតាមលទ្ធភាពដែលអាចធ្វើទៅបានមិនមែនថាទៅរៀបការនៅសន្តាគារប្រណិតនោះដើម្បីឲ្យស័ក្តិសមកេរ្តិ៍ឈ្មោះនោះទេលោកថាក្រោយរៀបការរួចលោកនិងនាំភរិយាទៅក្រេបចន្ទទឹកឃ្មុំ នៅឯក្រៅស្រុងប៉ុន្តែទុកឲ្យភរិយារបស់លោកជាអ្នកជ្រើសរើសទីតាំងម៉ាក់សែនសូនីតានឹងធ្វើពិធីមង្គលការផ្គូផ្គុំកំណើតរបស់នាងគម្រប់អាយុ26ឆ្នាំតែម្ដងហើយបើតាមគម្រោងនាងនឹងប្រើឈុតអាពាហ៍ពិពាហ៍ខុសពីមង្គលការផ្សេងទៀតព្រោះនឹងជ្រើសរើសហាងសម្អាងការដល់ទៅ3ផ្សេងគ្នាហើយរាល់កម្មវិធីនីមួយៗនឹងប្រើឈុតសម្អាងការផ្សេងគ្នាទាំងអស់ ការសម្រេចចិត្តលាភិបក្រមុំរបស់តូតានៅពេលនេះធ្វើឲ្យមន្ត្រីធំធំអុកញ៉ាជាច្រើនអ្នកបានខកចិត្តព្រោះសេដ្ឋីៗទាំងនោះអស់ឱកាសក្នុងការតាមយកបេះដូងរបស់នាងតទៅទៀតហើយ